ហើយអាប្តីឲ្យចេះចេះព្រមដាក់ថ្នាំអង្ទ្រីនក្នុងទឹកឲ្យវាផឹកឲ្យងាប់អីអត់ទុកទៅស្អីគឺអានេះមិនដឹងយកប្រពន្ធយកមកធ្វើអីលេភ្នើភ្នឹកគេហោមលងលុកមុខលងវីអស់លីឡងចំមករូបប្តីដាក់3កំលៀងប៉ុន្តែអាប្តីវ័យប្រពន្ធហ្នឹងអាហ្នឹងវាឃើញញឹកតែអាប្រពន្ធវ័យប្តីដូចមិនសូវឃើញមានអាពីរអ្នកគេអង្គុយផឹកស្រាហ្នឹងមានបានមើល Facebook ហ៎ហើយអាប៉ែម្នាក់ហ្នឹងមានដូចតាអាចារ្យនេះចឹងកពស់ហ្នឹងស្លៀកតែកសែងអត់មានអាវគួយផឹកប្រពន្ធគេច្រត់ចកេះដោទៅក្បែរម៉ែហើយមិនតាន់បានជួលទេណាប្រពន្ធគេលេងបាក់ព្រៀងមកអនុបកាច់ក្បាលមកមុនមើលបាទអាត្មាថាអើយអាប៉ែចេះឲ្យប្រពន្ធផ្ទះបាទអាត្មាវិញនាកវត្តកតុយឲ្យកប់មួយជើងក្រេហើយប្តីនោះអត់មកដល់ម៉ាត់ខ្ញុំក្បាលទៅមុនណាគល់លើក្រេដូចដាក់មកចំម៉ាំងមកព្រុសមួយនេះមកងើបឡើងអង្គុយរៀងមិនទ្រុះឲ្យរៀងដូចថាសមាធិឲ្យមានធម៌មានអាណាដល់សមាធិហើយប្រយដើរទៅផ្ទះអាពីរអ្នកនៅក្បែរហ្នឹងអានោះចេះត្បៀតអានោះគេត្បៀតគេត្បៀតគេត្បៀតគេខ្លាចមកកាភ្លៀងដែរហ្នឹងគេនៅត្បៀតវ័យប្តីយើងមិនត្រូវទេយល់ល្អវ័យអាអ្នកនាំនឹងហ្មងហើយកុំបន្ទោសណាកុំបន្ទោសថាដោយសារអ្នកផលិតស្រាអ្នកលក់ស្រាធ្វើឲ្យប្តីយើងធ្វើឲ្យកូនយើងស្គួតធ្វើឲ្យប្តីយើងវែងធ្វើឲ្យប្រពន្ធយើងវែងធ្វើឲ្យមាខ្លាយយើងវែងកុំបន្ទោសអ្នកលក់កុំបន្ទោសអ្នកផលិតបន្ទោសអត់បានទេអាត្មាមិនឲ្យបន្ទោសទេមិនឲ្យបន្ទោសអ្នកផលិតមិនឲ្យបន្ទោសអ្នកលក់មិនឲ្យបន្ទោសទេព្រោះអ្នកទាំងអស់នោះអត់ខុសទេអ្នកដែលខុសអ្នកណាឥឡូវអាត្មាទាញឧទាហរណ៍ឲ្យស្ដាប់បលាវាមានរត់មកមុតជើងយើងហ៎បលាវារត់មកមុតជើងយើងឬក៏យើងទៅដើរជន់វាយើងភ្លើខ្លួនឯងហ្នឹងទៅបន្ទោសអាបលានេះវាចង្រៃអូម៉ែមកមុតជើងអញមិនមែនបលាចង្រៃទេយើងទេភ្លើដើរមិនចេះមើលមានភ្នែកដែរមិនចេះមើលទេដើរជន់បលាលិចមកជើងអាម៉េចសំមុខឯប៉ុណ្ណឹងដាក់ឲ្យជ្រះក្អែលអញ្ចឹងយើងបន្ទោសអ្នកលក់មិនបានទេស្រាណាមិនចេះឲ្យធ្វើមនុស្សមិនចេះធ្វើឲ្យមនុស្សស្វឹងទេមនុស្សទៅភ្លើរត់ទៅរោវាមួយថ្ងៃ3ដងគេទុកផ្ទះគេណាគេមិនបានហៅយើងផឹក free ណាឯងនឹងអញនេះអញដាក់200ណាគាត់ថាលោកខ្សឹបមើលផ្ទះដៃស្អីណាតែមែនណារឿងហ្នឹងវាពិតគេមិនបានមកចូលផឹកមកអត់យកលុយគេមិនមែនហៅអញ្ចឹងទេណាឯងអញ200បាទយកអីអសងកសុតអត់ទេឥឡូវមានអាលាយថ្នាំអង្ទ្រីនហ្នឹងក៏បានដែរអត់ហើយនៅភ្នំបរិយញោមហើយដូច1លីត្រកន្លះលើកដាច់ងាប់អស់2នាក់មិនបានទេបើយើងផឹកអត់មិនបានទេដាក់តែមួយឆ្ងាញ់បាយអីឈប់ទៅណាឯងមិនអញ្ចឹងអីមានលុយ200ខ្លះណាមួយថ្ងៃ6ដងគ្រាន់តែទៅផ្ទះគេណាដល់អត់លុយអង្គពីកំប៉ុងអញលាក់ឲ្យពន្ធអញហ្នឹងដូរអ200បានយកពីកំប៉ុងគេថាសម្លឆ្ងាញ់ដោយសារគ្រឿងគ្រូសាររុងរឿងដោយសារប្រពន្ធណាអាហ្នឹងប្រពន្ធកំណត់កើតប្តីដឹងរោឯងរោហើយបោះលុយឲ្យប្រពន្ធទុកដល់បោះទៅបើចេះអស់សម្លឆ្ងាញ់ដោយសារគ្រឿងប្រពន្ធត្រូវម៉ាំងរេបុកគ្រឿងដោយសារប្តីអីយំម៉ែខាងប្រុសលេងមកមហឹងហ្នឹងវាអញ្ចឹងមែនញោមពីព្រោះអីពីព្រោះធម្មតាញោមអ្នករោមានកម្លាំងរោណាស់បើប្រពន្ធមានកំណត់តែប្រសិនបានមកអស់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 ប្តីអត់មានកំណត់អត់មានកម្លាំងរោទេចឹងមែនទេញោមក្រមងុយគាត់ថាប្រពន្ធនិងប្តីធំស្រេចលើស្រីចេះគិតគង់កិរិយាឆ្លោះហើយច្រើនខ្សត់ ស្រីអត់លក្ខណាប្តីខ្ជិលឧស្សាហ៍ព្រោះរឹកប្រពន្ធវាយកលេងស៊ីគូអាយយោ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 អីសើចរត់ធាក់ជើងទៀតអឺខ្លាំងដែរចឹងម៉ាទេសលេងលេងនិយាយលេងលេងណានេះគ្រាន់តែផ្ដាំផ្ញើតែអាហ្នឹងនៅលើដីប្រពន្ធចឹងទេញាតិញោមអើយប្តីអ្នករស់ទៅខ្ញុំគេណាទៅកូរ៉េទៅថៃទៅអីណាក៏ដោយអត់ទៅបំពេញទៅអីទៅទៅបឹងទៅផ្សារទៅធ្វើការហ្នឹងគឺបានមកនេះម៉ែវាបានមកថ្ងៃនេះ20ម៉ឺនហើយទុក5000វាទុកចាយគេណែគេណែឲ្យវាឲ្យយក10000ណាទុកតែ9 10ម៉ឺនបានទេគេណែអាទិញម្ហូបទិញអីយើងវាយថាមួយថ្ងៃសល់យើងគិតថាកាត់ម្ហូបកាត់កូនអីហើយ20ម៉ឺនយើងវាយថាសល់6 10ម៉ឺនចុះណាហើយទៅណាឥឡូវហ្នឹងបានមកសល់បានមកសល់គ្នាជាមានកម្លាំងប្រឹងដល់ឯងប្តីគេអាងស្រឡាញ់ប្រពន្ធហ្នឹងបានមកឲ្យប្រពន្ធទុកបានមកប្រពន្ធទុកអត់សួរទេបានប្រហែល3ខែសួរមិនម៉ែវាបានប៉ុន្មានហីបានប៉ុន្មានការគេរាល់ថ្ងៃនិយាយការគេរាល់ថ្ងៃអញលេងប៊ីចាញ់គេរាល់ថ្ងៃដល់ដល់អញ្ចឹងទៅគ្នានោះអត់ហ៊ាននិយាយហើយប្រពន្ធខ្លះហ្នឹងប្តីខំរណាអាត្មាឃើញហើយប្រពន្ធខ្លះទៀតអត់ទេទៅផ្សារអីលេងកាទៀវពីគោមួយវិញហ្នឹងផ្ញើប្តីនំបញ្ចុក1500អាត្មាមិនស៊ីទេបោះចោលហ្មងមែនចេះចេះអីតាមពិតអត់ទេញោមត្រូវគិតគូរមែនទេលីយ៉ាងម៉េចឲ្យស្មើគ្នាបើថាយើងហូប2ចានទិញឲ្យប្តី2ចានដែរមកកុំមករបៀបស៊ីខ្សែលើប្តីអត់បានទេញាតិញោមណានេះអាត្មានិយាយរាក់រាក់ទេមិននិយាយសាច់ធោសាច់អាយទេគឺនិយាយយ៉ាងម៉េចឲ្យតែគេស្ដាប់បានសំខាន់ឲ្យតែស្ដាប់បានយល់បានគឺពិតប្រកបល្អមិនចាំបាច់អីលើកបច្ចៈអីវែងឆ្ងាយទេសំខាន់គឺចេះគោរពគ្នាសង្គ្រោះគ្នាទៅវិញទៅមកហើយសាមគ្គីគ្នានៅក្នុងអាវាតទាំង10របស់ឪពុកនាងវិសាខាដែលទូនមាននាងវិសាខាណាចំនួនពុទ្ធកាលស្រីការហើយទៅនៅខាងប្រុសចំនួនព្រះស្រីការហើយទៅនៅខាងប្រុសពេលការហើយទៅនៅខាងប្រុសដល់ពេលនាងរៀបទៅពុកនាងបានឲ្យអាវាត10យ៉ាងកូនបើកូនបានទៅនៅខាងស្វាមីកូនត្រូវចាំភ្លើងក្នុងកំណំចេញក្រៅទី1ទី2ភ្លើងក្រៅកំណំចូលក្នុងទី3ត្រូវឲ្យបុគ្គលដែលគួរឲ្យទី4មិនត្រូវឲ្យដល់បុគ្គលដែលគួរមិនគួរឲ្យទី5ត្រូវឲ្យដល់បុគ្គលដែលគួរឲ្យក្តីមិនគួរឲ្យក្តីទី6ត្រូវបរិភោគឲ្យស្រួលបួលទី7ត្រូវអង្គុយឲ្យស្រួលបួលទី8ត្រូវដេកឲ្យស្រួលបួលទី9ត្រូវចេះបូជាភ្លើងឬបំរើភ្លើងទី10ត្រូវចេះថ្វាយបង្គំទេវតាផ្ទះឃើញទេប៉ុន្តែចំណុចទាំងអស់ហ្នឹងសំខាន់ទាំងអស់បាទអាត្មាលើកឡើងខ្លីៗទេព្រោះបញ្ញាប់ព្រោះហេវដែរហើយមកឲ្យមកពីអានោះមកហូបអូភ្លេចឆឹងកាគេស៊ីស្អែកអត់ទៅដូចមែនទេនឹងលោកនេះ។